កៅអីវាដូចជាគេដោះចេញមកជួបនេះនៅសល់ជើងរាយតែយើងមកទិញពីក្រៅដាក់អាហ្នឹងតបោវាដើរអត់ដែលបាននេះទៅដល់ខ្មែរអត់អីតិចគួរអានេះមានសិលកម្មបងឡានត្រាក់លេខមើលចូលបច្ឆេះឲ្យមើលសុំសោមចាប់គេអាចបើកចតនៅក្រុមចាស់ទឹកឆ្នាំលោះមុខបាននៅវាងល្ងិតតិចហ្នឹងទៅខ្ញុំអត់ទៅសិលកោយ